ចេញក្បាលវីដេអូតិចមកស្រក់ទឹកមាត់តែម្ដងបានរបស់ញ៉ាំឆ្ងាញ់នៅនឹងបងប្អូនអរគ្នាតែឥឡូវហ្នឹងយើងទៅបេះបន្លែនៅជុំវិញផ្ទះបន្តិចសិនព្រោះថានៅជុំវិញផ្ទះយើងសបោបន្លែធម្មជាតិចឹងណាព្រោះរដូវហ្នឹងរដូវធាក់ភ្លៀងសបោមាំខ្លាំងណានេះសាច់ជ្រូក3ជាន់បំពងរបស់យើងបងប្អូនឆ្ងាញ់សាហាវនៅរៀបរាប់វិញឆ្ងាញ់នៅហ្នឹងហើយចូលសាច់រឿងយើងវិញបងប្អូនអរគ្នាមិនដែរបន្ទាប់ពីមើលវីដេអូនឹងចប់ហើយបងប្អូនអរគ្នាមើលឃើញនៅម៉ោងប្រហែលដែរជួយខមមិនប្រាប់ខ្ញុំមួយមើលតែបើបានមើលហើយតិចលួចចេខ្ញុំទៅបដូរពីលួចចេមក share ឲ្យខ្ញុំម្នាក់មួយផងបងប្អូនអរគ្នាដៃថ្មីបងប្អូនអរគ្នាការថតអីមិនទាន់បាន perfect 100%ទេវីដេអូយើងមានតែប៉ុណ្្នឹងឯងអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ